ពីរឿងម្នាក់ទូលបីក្តាំងភ្លាមភ្លាមព្រោះតាមមានមុខមាត់ស្រដៀងជានេះក្រោយឡើងកម្មវិធីទូរទស្សន៍មួយបន្ទាប់ពីរឿងភាគ Squid Game បានស្ងប់ស្ងាត់មួយរយៈថ្មីៗនេះកម្មវិធីទូរទស្សន៍កំសាន្តមួយទៀតរបស់កូរ៉េគឺ Single Inferno កំពុងតែទទួលបានសន្ទុះប្រជាប្រិយភាពពីសំណាក់មហាជនមិនតិចនោះទេដែលកម្មវិធីនេះគឺជាកម្មវិធីថ្មីបែប Dating Show ស្វែងរកគូកងគូស្នេហ៍យ៉ាងណាមិញក្នុងនោះនារីម្នាក់នៅក្នុងកម្មវិធី Single Inferno នេះបានកំពុងតែទាក់ទាញចំណាប់អារម្មណ៍មហាជនជាខ្លាំងព្រោះតែរូបនាងមានសម្រស់សិចស៊ីជាមួយនឹងរូបរាងតូចច្រឡឹងដែលមើលទៅមួយភ្លែតសឹងច្រឡំជាមួយនឹងជេននីដែលមកពីក្រុមចម្រៀងប្លែកភីងតាមព័ត៌មានបានឲ្យដឹងថាស្រីស្រស់រូបនេះមានឈ្មោះថាសុងជីអាតាមពិតទៅគឺជាតារា YouTuber ដ៏ល្បីម្នាក់របស់ប្រទេសកូរ៉េដែលតែងតែធ្វើ Content អំពីសម្រស់និង Fashion នាងមានបណ្ដាញសង្គម IG ដែលមានអ្នកតាមដានរហូតដល់ទៅ 46,800 នាក់និងមានអ្នកចុច Subscribe លើ YouTube រហូតដល់ 58,800 នាក់ឯណោះហើយបន្ទាប់ពីលេចមុខក្នុងកម្មវិធីនេះរួចចំនួនអ្នកតាមដាននៅលើបណ្ដាញសង្គមនានារបស់នាងក៏ហាក់កើនឡើងមួយកម្រិតទៀតផងដែរមួយវិញទៀតនាងក៏ធ្លាប់បានលេចមុខក្នុងកម្មវិធីទូរទស្សន៍របស់កូរ៉េជាមួយនឹងតារា K-pop ល្បីៗថែមទៀតផងពោលគឺនាងមានប្រជាប្រិយភាពតាំងពីដើមរួចមកហើយប៉ុន្តែមិនសូវទូដូចជាពេលនេះ យ៉ាងណាមិញមហាជនអ្នកគាំទ្រទាំងឡាយក៏សង្ឃឹមថានាងនឹងអាចលេចមុខក្នុងកម្មវិធីល្បីៗថែមទៀតផងដែរ